រមទាំងកាច់នំប៉័ងនិងសក្តិអធិដ្ឋានផងឥឡូវសប្តាហ៍ថ្ងៃនេះព្រះវិហារមួយចំនួនធំគឺ reverse គឺបច្ច្រាស់មកវិញគេអត់យកសក្តិបង្រៀនជាធំទេវិហារច្រើនណាស់ឲ្យតែគ្រូអធិប្បាយខ្ជិលចង់ស្ដាប់ទេមួយដេកវែងទៀតបបាក់បើកខកពីទៀតខ្លៃខ្លៃទៅបានហើយមិនអធិប្បាយវែងឆ្ងាយស៊ីជម្រៅអីទេរួចហើយគេយកអីមកជំនួសវិញអាបន្ទាប់ហ្នឹងពីណាអាម្ដងទៀតអ្នកចំនួនផងនៅតែជាយើងក្នុងសេចក្តីបងមានរបស់គូសាហើយក្នុងសេចក្តីប្រឡងមានព្រមទាំងការដាក់ក្នុងបាននៅសេចក្តីដាក់អាបាទគេយកសេចក្តីប្រកបសំខាន់ទៅវិញសប្តាហ៍នេះពហិច្រើនណាអូយទៅប្រកបគ្នាទៅប្រកបគ្នាទៅទៅអាំងសាច់ទៅច្រៀងទៅអន្តរជោះច្រៀងឯងប្រកបគ្នាសិនណាព្រះយេស៊ូវបានបង្រៀនដល់ពួកសាវកពួកសាវកបង្រៀនដល់ក្រុមជំនុំគឺសក្តិបង្រៀនជាចម្បងហើយបងបងប្អូនខ្លះដែលមានការពិសោធន៍យើងធ្លាប់ចេញពីខោឯដាំងមកដំបូងឡើយយើងចូលចិត្តស្ដាប់ការបង្រៀនទៅតាមជំរុំស្ដាប់គ្រូបង្រៀនតស៊ូណាស់អានំស្អីគេអាថ្ត្រីខអីអីនឹងត្រីផ្លាធូអីហ្នឹងលបវងកញ្ចក់តិចថ្ងៃណាមួយយើងធ្វើពិធីអរគុណព្រះអង្គអត់មានអីច្រើនទេតត្រីខហើយនឹងត្រីផ្លាធូហ៊ានធ្វើអញនឹកចាំប៉ុណ្ណឹងផងមើលវាអស់តិចអាត្រីខកំប៉ុងហ្នឹងហើយហើយនឹងហើយនឹងត្រីផ្លាធូទៅបានតែពីរមុខហ្នឹងបានហើយអូយខ្លាចនិយាយគូទៀតផ្លៃបាទទូដូច្នេះការប្រកបគ្នានឹងទី2ឯងទី1គឺសក្តិបង្រៀនរបស់ពួកសាវកកាលណាបង្រៀនពីព្រះគម្ពីរគឺគោលលទ្ធិឯងគោលលទ្ធិឯងដកទ្រីនឯងហើយឥឡូវនេះគេអត់ចូលចិត្តស្ដាប់ទេនឹងគោលលទ្ធិដកទ្រីនកុំឲ្យជ្រៅពេកកុំឲ្យដឹងពេកឥឡូវនឹងយើងវាសើសើយើងអត់យល់អីទេដូច្នេះយើងអត់មានសិទ្ធទេយើងអត់មានសិទ្ធនៅក្នុងការបង្វិលទេ reverse ទេតែណាអាម្ដងទៀតមកខនហ្នឹងមួយថ្ងៃហ្នឹងតែខនហ្នឹងមួយបានណាតទៀតដងទៀតដងទៀតកបតលអ៊ូខ្ញុំរៀនក្នុងថ្នាក់ឲ្យអាន50ដង100ដងអ្នកទាំងនោះក៏នៅតែជាយាមក្នុងសេចក្តីពងៀនរបស់ហើយក្នុងសេចក្តីប្រកបគ្នាព្រមទាំងការដាក់ក្នុងតាមនឹងសេចក្តីអធិដ្ឋានផងនៅនេះក៏ទៅឲ្យអានទេណាគ្រូរៀននៅសាលា3ម៉ោងហើយមើលតែមកខនហ្នឹងឯណាមិនមែនតែមកអានទេឲ្យអានឡាយឲ្យទៅសេខ្ញុំរហូតដល់យល់យល់សពឃើញគ្រូមុខគ្រូឲ្យអោយឡាញគេហៅថា inductive bible study exegesis តាមមកខហ្នឹងឯង3ម៉ោងមិនមក3ម៉ោងឯងមក semester ទៀតអានេះគាត់តែមើលតែជាខ្មែរទេឬក៏ជាអង់គ្លេសទេឲ្យមើលភាសាអង់គ្លេសទៀតយើងធ្វើអត់កើតត្រង់មិញហ្នឹងជាងសួរថាខ42ហ្នឹងអានេះយើងក៏បង្ហាញទេណាតែធ្លាប់ចូល CE ចូលចូល boot camp ទៅហ៊ានគេធ្វើបាបណាតម្រាំអស់បានទៅជាទៅហ៊ានល្អឥឡូវយើងធ្វើអត់ការទៅជាខ្មែរយេស៊ូវថាឃ្លីមិញហ្នឹងខ42ហ្នឹងជាតង់អីវិយកខ្មែរយកអត់ស្គាល់តង់ផងជា present tense ជា past tense ជាអីយកអត់យល់ទេយកអត់ដឹងផងនេះនេះគាត់ថាបង្ហាញទេគេឲ្យយើង analyze មើលថាពាក្យហ្នឹងយើងអត់អាចធ្វើជាខ្មែរបានជាអង់គ្លេសបានតែធ្វើជាភាសាដើមភាសាក្រិចប្រាប់ថាជាតង់អី present tense past tense continue អីចឹងទៅណាហើយពាក្យដែលប្រើហ្នឹងពាក្យបៀបខ្លះឲ្យយើងសរសេរពីខមក analyze វិភាគតែមួយខហ្នឹងឯងទៅជា2សន្លឹកទៅជា30សន្លឹកទៅជា40សន្លឹកចេះពីហ្នឹងហើយអៅឡាញទៀតណាអៅឡាញទៀតគម្រោងមេរៀនខ្មែរយើងអត់មានពាក្យអៅឡាញទេគម្រោងមេរៀនទេវ៉ាន់ខ្ញុំឃើញច្រើនដងហើយទៅព្រះវិហារខ
្មែរយើងហើយមានកម្មវិធី bulletin ណាណាកម្មវិធី bulletin ណាកម្មវិធីហ្នឹងណាពួកឯងហើយនៅខាងមុខឬក៏ខាងក្រោយកណ្ដាលគេ insert ដាក់នៅក្នុង outline មេរៀន outline របស់គ្រូអស់ហ្នឹងណាមេរៀនហើយពេលគាត់អធិប្បាយជួនកាលគាត់ចែក outline ហ្នឹងមកខ្ញុំ study មើលច្រើនទាំងអស់គ្រូទាំងអស់ដែលខ្ញុំស្គាល់នៅឡងបិចនេះអត់ចេះអូវឡាញទេអត់ចេះគម្រោងមេរៀនហើយខ្មាស់គេណាដែលយើង30ឆ្នាំហើយយើងអត់ចេះអូវឡាញខ្ញុំអូវឡាញឡើងរហូតដល់ចេញពីតាមតាជាគ្រូនឹងសន្លឹកខ្ញុំទៅចេញពីតាជាឥឡូវយើងសួរថា3ខ42នឹងចាស់បងប្អូននេះមិនមែនអ្នកធម្មតាទេដែលខ្ញុំបង្រៀននេះគឺកម្ររមានណាបង្រៀនមិនអញ្ចឹងទាំងអស់នេះជា Master Degree ហើយជាថ្នាក់ដែលខ្ពស់ហើយខ42នឹងធ្វើជាអូវឡាញឥឡូវអូវឡាញយើងចែកជា3ចំណុចថា3ចំណុចចោះព្រោះគេច្រើនរើសតែ3ក៏ឲ្យវែងពេក1 number 2 number 3ជា Roman numeral អា1ចេះមកអា2ចេះមកអា3ណារួចហើយអា3នឹងអូខេអ្នកណាដែលរៀន English 1 English អីនេះគេឲ្យយើងអូវឡាញ1 2 3រួចហើយយើងបំបែកអាចំណុចទី1ហ្នឹងវាទៅមាន A វាមាន B មាន C ណា1 numeral 1 A B C ចំណុចកខកហើយបាទចំណុចទី2ហ្នឹងយើងបំបែកទៅទៀតវាមាន A មាន B មាន C ណាកខកអាចំណុចទី3ហ្នឹងវាមានកខកទៀតអាពី3 point យើងហ្នឹងអាដំបូងហ្នឹងជាមាន introduction របស់យើងសេចក្តីដើមរបស់យើងដាក់3ចំណុចហ្នឹងយើងបែកទៅជា3តទៅទៀតហើយបាទយើងចូលមក conclusion ទីបញ្ចប់នេះយើងសង្ខេបមកវិញទៀតហើយអង់គ្លេសគេលម្អិតណាស់គេមាន introduction phrase ឥឡូវមុនដល់ introduction phrase គេមាន title របស់គេគ្រាន់តែចំណងជើងហ្នឹងគ្រូខ្មែរយើងក៏ឡើងអធិប្បាយអត់បានប្រាប់ចំណងជើងផងចំណងជើងនេះដែលយើងកំពុងរៀននេះ what is the purpose of the church question mark អ្វីទៅជាគោលបំណងនៃព្រះវិហារអូវឡាញដើម្បីឲ្យចេះឲ្យដឹងតាមអាខាដមិកតាមសាលាអ្នកចេះដឹងកូកូដែលគេនិយាយខ្មែរយើងអ្នកគ្រីស្ទានយើងអត់ណាយើងអត់តន់គេទេមើលអ្នកដែលគេនិយាយពុបឡាគេថាខ្ញុំនិយាយ3ចំណុចចំណុចទី1ខ្ញុំនិយាយរឿងនេះចំណុចទី2ខ្ញុំនិយាយរឿងនេះចំណុចទី3ខ្ញុំនិយាយរឿងនេះអ្នកដែលអត់ចេះនិយាយគឺឡើងនិយាយមកមិនដឹងក្បាលនឹងកន្ទុយឯណាទេអូខេដើម្បីឲ្យបានឆ្លាតឲ្យចេះឲ្យដឹងនិយាយគឺយើងរៀននិយាយតាមប្លង់របស់យើងត្រឡប់មករឿងអូវឡាញនៅក្នុងកម្មវិធីខ្ញុំមិនសំទុកប៉ុន្តែគាត់តែអត់ហ៊ានប្រាប់គេប៉ុណ្្នឹងឯងអត់ហ៊ានប្រាប់គ្រូប៉ុណ្្នឹងជួនកាលគាត់ spell ខុសទៅទៀត grammar ហ្នឹងអា subject verb agreement ហ្នឹងយើងប្រើអត់ត្រូវទៅទៀតដូច្នេះយើងមានបញ្ហាច្រើននៅក្នុងចំណោមគ្រីស្ទានយើងដែលយើងមិនទាន់ចូលដល់ខ្នាតខ្នាតដែលគេចាត់ប្រកាន់ថាយើងពិសេសដឹងដូច្នេះត្រឡប់មកក្នុងខកម្ពីនេះមិនគាត់តែបង្ហាញបន្តិចទេខ្ញុំថតបង្រៀននៅក្នុង Bible College Online ខ្ញុំអានឡាយច្រើនដូច្នេះកាលណាយើងមិនចេះអានឡាយវិភាគទេយើងនិយាយខុសហើយហើយរឿងមួយដែលខ្ញុំចេះតែច្រាំហើយចម្រាំទៀតថាយើងគ្មានសិទ្ធតតែសោះគ្មានសិទ្ធទៅក្នុងការផ្លាស់ប្ដូរទេយើងគ្រាន់តែអនុញ្ញាតព្រះគម្ពីរបង្រៀនយើងយ៉ាងម៉េចយើងមិនរៀនតាមនឹងយើងឧទាហរណ៍ជាច្បាប់យើងអត់មានសិទ្ធដូរច្បាប់ទេយើងគ្រាន់តែអនុវត្តតាមច្បាប់ណាដូច្នេះនៅក្នុងការដែលយើងរៀនព្រះបន្ទូលព្រះអង្គយើងអត់មានសិទ្ធដូរទេដូច្នេះពួកជំនុំដំបូងដែលគេនៅទីនោះគឺគេរៀនពីសាវកឥឡូវសួរមើលព្រះយេស៊ូវហើយនឹងព្រះវរបិតាយីចាប់ពីដំបូងមកព្រះវរបិតាព្រះអង្គមានផែនការរៀបចំនឹងចាត់ព្រះយេស៊ូវមកឲ្យសង្គ្រោះពិភពលោកផែនការព្រះអង្គអស់ការចិន្តីហើយមកធ្វើយ៉ាងម៉េចតើព្រះយេស៊ូវមានមកធ្វើយ៉ាងម៉េចមកបង្រៀនយ៉ាងម៉េចរៀបចំយ៉ាងម៉េចព្រះវរបិតាបានរៀបចំខ្លាំងហើយហើយព្រះយេស៊ូវជាអ្នកអនុវត្តផែនការរបស់ព្រះវរបិតាមកដល់យ៉ាងម៉េចព្រះយេស៊ូវមកដល់ធ្វើយ៉ាងម៉េចលោកកៃទាំងមូលនេះឥឡូវព្រះយេស៊ូវមកហើយធ្វើយ៉ាងម៉េចយើងមើលជីវិតរបស់ព្រះយេស៊ូវសេចក្តីបង្រៀនព្រះយេស៊ូវម៉េចព្រះអង្គធ្វើអីមកដល់ដំបូង
គឺព្រះអង្គដើររើសពួកសាវករើសសិនរើស leader នៅក្នុងចំណោមនឹងដើររើសនឹងនេះណាអ្នកដែលខាងmanagement គេរៀន study អំពី management របស់ព្រះយេស៊ូវអស្ចារ្យដែលអត់មានពីណាធ្វើកើតព្រះយេស៊ូវបង្រៀនរើសពួកសាវក12នាក់12នាក់ហ្នឹងមិនមែនប្រកែមិនល្អទាំងអស់ទេ12ហ្នឹងចម្រាញ់មកទៀតមានសារប្រមាណពេត្រុសយូហានដែលប្រកែជាងគេនៅក្នុងចំណោម12ហ្នឹងរឿងនេះវាតកតងដល់ពួក mission ពួកខ្ញុំទៅប្រជុំមហាសន្និបាតឲ្យខ្ញុំមើលពួក strategy របស់គេឥឡូវយើងម្នាក់នៅសល់ពេលតិចហើយ20ឆ្នាំខ្ញុំសឹងឃើញថាខ្ញុំអាចនៅសល់20ឆ្នាំទៀតតែ20ឆ្នាំហ្នឹងយកទៅបម្រើព្រះអង្គនៅស្រុកខ្មែរតើធ្វើយ៉ាងម៉េចឲ្យវា effective ឲ្យវាមានប្រយោជន៍ឲ្យវាត្រូវជ្រុងហើយមិនសមញ្ញទៅប្រជុំមហាសន្និបាត CMC ខ្ញុំសួរពួកអ្នកទៅស្រុកខ្មែរទៅទាំងសកលហើយខ្ញុំសួរថាទៅស្រុកខ្មែរទៅបង្រៀននៅទីក្រុងឬក៏ទៅបង្រៀននៅជនបទណាតើយើងទៅបង្កើតឆើតនៅទីក្រុងឬក៏យើងបង្កើតនៅជនបទអូខេដូច្នេះឥឡូវកាពីអត់បានប្រាប់ទេកាពីអត់បានអានឡាយអត់បាន detail ប្រាប់ថាណាឯងទៅធ្វើចេះអត់ដឹង